Top tam ka and chun, rabah ajadam, udams nato, choni wat. Pe hin dato, Mohammad, Yosop. Rodman trai kapichit tipi, nay prote, Brunei Darussalam. Some like piches and ati bang, opanijuraman trai, Roman trai, crossung kapichit. Ban duck nom, protapu, and chun churum no knunk prechum, chung eat, Rodman trai kapichit azin. Kate prechum, cry plaka, Roman trai kapichit azin, sat here in that rod corre. Kate prechum. ក្រៅផ្លូវការរដ្ឋមន្ត្រីការពិជាតិអាស៊ានអូស្ត្រាលីនិងពិធីប្រគល់ទទួលតួនាទីជាប្រធានកិច្ចប្រជុំរដ្ឋមន្ត្រីការពិជាតិអាស៊ានជូនក្រសួងការពិជាតិនៃព្រះរាជាណាចក្រកម្ពុជាតាមប្រព័ន្ធវីដេអូកិច្ចប្រជុំចង្អៀតរដ្ឋមន្ត្រីការពិជាតិអាស៊ានកិច្ចប្រជុំបានធ្វើការផ្លាស់ប្តូរទស្សនៈស្ដីពីអនាគតនៃកិច្ចប្រជុំរដ្ឋមន្ត្រីការពិជាតិអាស៊ានដោយផ្ដោតកិច្ចពិភាក្សាលើចំណុចសំខាន់ៗមួយចំនួនដូចជា ការពង្រឹងកិច្ចសហប្រតិបត្តិការតំបន់ក្នុងការប្រយុទ្ធប្រឆាំងជំងឺកូវីដ-19បញ្ហាសន្តិសុខប្រព័ន្ធអ៊ីនធឺណិតការលេចឡើងនៅបច្ចេកវិទ្យាថ្មីៗការជួយសង្គ្រោះគ្រោះមហន្តរាយបញ្ហាភេរវកម្មរួមទាំងបញ្ហាប្រឈមផ្សេងៗដែលអាចកើតឡើងដោយសារការផ្លាស់ប្តូរនៃស្ថានភាពសន្តិសុខយុទ្ធសាស្ត្រក្នុងតំបន់និងសកលលោករដ្ឋមន្ត្រីការពិជាតិអាស៊ានបានវាយតម្លៃខ្ពស់អំពីការវិវត្តនិងទូនាទីនាំមុខរបស់ កិច្ចប្រជុំ ADMM និង ADMM បូកក្នុងការជំរុញកិច្ចសហប្រតិបត្តិការតំបន់ដើម្បីដោះស្រាយបញ្ហាប្រឈមសន្តិសុខទាំងប្រពៃនេះនិងមិនមែនប្រពៃនេះរដ្ឋមន្ត្រីការពិជាតិអាស៊ានក៏បានលើកឡើងពីសារៈសំខាន់នៃយន្តការ ADMM ក្នុងការពង្រីកទំនាក់ទំនងជាមួយដៃគូខាងក្រៅដើម្បីទាញយកផលប្រយោជន៍បន្ថែមទៀតពីតំបន់ខាងក្រៅ ដោយឈលលើមជ្ឈភាពអាស៊ាននិងទូនីតិដឹកនាំរបស់អាស៊ាននៅក្នុងនិមាបនកម្មសន្តិសុខតំបន់ពាក់ព័ន្ធនឹងទំនាក់ទំនង ADMM ជាមួយដៃគូខាងក្រៅនេះក៏មានការជំរុញឲ្យមានការពិនិត្យមើលលទ្ធភាពនៃការបង្កើតកិច្ចសហប្រតិបត្តិការក្នុងវិស័យការពិជាតិរវាងអាស៊ាននិងប្រទេសទីម័រខាងកើតស្របពេលដែលបេក្ខភាពរបស់ទីម័រជាសមាជិក អាស៊ានកំពុងត្រូវបានពិនិត្យពិចារណារដ្ឋមន្ត្រីការពិជាតិអាស៊ានក៏បានទទួលស្គាល់ផងដែរអំពីសារៈសំខាន់ក្នុងការស្វែងយល់រួមគ្នារបស់យោធាអាស៊ានទៅលើទស្សនវិស័យអាស៊ានស្ដីពី Indo-Pacific រដ្ឋមន្ត្រីការពិជាតិអាស៊ានបានសម្ដែងការគាំទ្រចំពោះការបង្កើតនៅឯកសារយុទ្ធសាស្ត្រស្ដីពីការត្រៀមខ្លួនសម្រាប់ពេលអនាគតរបស់ ADMM ក្នុងគោលបំណងកសាងភាពធន់និងការត្រៀមខ្លួនជាស្រេចរបស់ស្ថាបានការពិជាតិអាស៊ានក្នុងការរួមគ្នាដោះស្រាយបញ្ហាប្រឈមនានាដែលអាចកើតមានក្នុងពេលអនាគតរដ្ឋមន្ត្រីការពិជាតិអាស៊ានក៏បានពិភាក្សាផងដែរអំពីបញ្ហាតំបន់និងអន្តរជាតិដែលមានសារៈសំខាន់សម្រាប់សន្តិភាពស្ថិរភាពនិងសន្តិសុខក្នុងតំបន់ដូចជាបញ្ហាសមុទ្រចិនខាងត្បូងបញ្ហាមីយ៉ាន់ម៉ានិងការលេចឡើងនៅកតិកាសញ្ញាសន្តិសុខថ្មីៗក្នុងតំបន់ជាដើម ពាក់ព័ន្ធនឹងបញ្ហានេះអាស៊ានចាំបាច់ត្រូវពង្រឹងមជ្ឈភាពនិងសាមគ្គីភាពរបស់ខ្លួនដោយអព្យាក្រឹតភាពដើម្បីទប់ទល់នឹងបញ្ហាប្រឈមនៃការផ្លាស់ប្តូរនៃភូមិសាស្ត្រនយោបាយប្រកបដោយប្រសិទ្ធភាពនៅក្នុងកិច្ចប្រជុំសម្ដេចបេជ័យសេនាបានចែករំលែកទស្សនៈស្ដីពីអនាគតរបស់ ADMM ដោយផ្ដោតលើទួនាទីនិងកិច្ចសហប្រតិបត្តិការយោធាអាស៊ានលើវិស័យចម្បងចំនួន 3 ដូចជា មួយការចូលរួមរបស់កងទ័ពក្នុងការដោះស្រាយបញ្ហាប្រឈមនៃកូវីដ-19 2ទួនាទីរបស់កងទ័ពក្នុងប្រតិបត្តិការសង្គ្រោះគ្រោះមហន្តរាយធម្មជាតិនិងការប្រែប្រួលអាកាសធាតុនិង3ការលើកកម្ពស់ទួនាទីនិងការចូលរួមរបស់ស្ត្រីក្នុងការរក្សាសន្តិភាពសម្ដេចបេជ័យសេនាក៏បានលើកទឹកចិត្តឲ្យមានការពង្រឹងកិច្ចសហប្រតិបត្តិការជាក់ស្ដែងក្នុងចំណោមស្ថាប័នការពិជាតិអាស៊ានទៅលើវិស័យទាំងនេះបន្ថែមទៀតជាចុងបញ្ចប់សម្ដេចបេជ័យសេនាបានស
ំពីសារៈសំខាន់នៃសន្តិភាពនិងស្ថិរភាពនយោបាយដែលជាមូលដ្ឋានចាំបាច់បំផុតក្នុងការពង្រឹងវិបលភាពនិងចេរភាពក្នុងតំបន់និងបានជំរុញឲ្យអាស៊ានត្រូវបន្តរក្សាប្រពៃណីនៃកិច្ចសហប្រតិបត្តិការពហុភាគីជាមួយនឹងដៃគូខាងក្រៅដោយផ្អែកទៅលើការឯកភាពផ្ទៃក្នុងនិងធានាបាននូវទូនីតិស្នូលរបស់អាស៊ានខណៈដែលការប្រកួតប្រជែងភូមិសាស្ត្រនយោបាយនាពេលបច្ចុប្បន្ននៅតែជាកង្វល់ដ៏ធំដែលអាចនឹងបង្កជាផលប៉ះពាល់ដល់សន្តិភាពនិងស្ថិរភាពតំបន់កិច្ចប្រជុំក្រៅផ្លូវការរដ្ឋមន្ត្រីការបរទេសអាស៊ានសាធារណរដ្ឋកូរ៉េកិច្ចប្រជុំបានធ្វើការពិនិត្យឡើងវិញនៅកិច្ចសហប្រតិបត្តិការពហុភាគីរវាងអាស៊ាននិងសាធារណរដ្ឋកូរ៉េក្នុងការដោះស្រាយបញ្ហាប្រឈមរួមផ្នែកសន្តិសុខមិនមែនប្រពៃណីកិច្ចសហប្រតិបត្តិការលើវិស័យសន្តិសុខព័ត៌មានវិទ្យានិងកិច្ចសហប្រតិបត្តិការលើកកម្ពស់សមត្ថភាពប្រតិបត្តិការរក្សាសន្តិភាពរបស់អាស៊ានកិច្ចប្រជុំបានកត់សម្គាល់នូវភាពរីកចម្រើននៃកិច្ចសហប្រតិបត្តិការការពារជាតិអាស៊ានសាធារណរដ្ឋកូរ៉េជាពិសេសការចូលរួមយ៉ាងសកម្មរបស់សាធារណរដ្ឋកូរ៉េក្នុងយន្តការដែលដឹកនាំដោយអាស៊ានរដ្ឋមន្ត្រីការពារជាតិអាស៊ានក៏បានកោតសរសើរចំពោះការចូលរួមធ្វើជាសហប្រធានក្រុមការងារជំនាញ ADMM+ របស់សាធារណរដ្ឋកូរ៉េនាពេលកន្លងមកជាពិសេសការធ្វើជាសហប្រធាននៃក្រុមការងារជំនាញស្ដីពីសន្តិសុខបច្ចេកវិទ្យាអ៊ីនធឺណិត2001-2024ជាមួយម៉ាឡេស៊ីដែលការចូលរួមទាំងនេះសបញ្ជាក់ពីការបដិញ្ញាចិត្តរបស់សាធារណរដ្ឋកូរ៉េចំពោះការកសាងសមត្ថភាពតំបន់ក្នុងការដោះស្រាយបញ្ហាប្រឈមផ្នែកសន្តិសុខរួមរដ្ឋមន្ត្រីការបរទេសអាស៊ានបានកោតសរសើរដល់ការគាំទ្ររបស់សាធារណរដ្ឋកូរ៉េចំពោះវិធានការនិងគំនិតផ្ដួចផ្ដើមនានារបស់អាស៊ានពាក់ព័ន្ធនឹងការប្រយុទ្ធប្រឆាំងជំងឺ COVID-19 តាមរយៈការផ្ដល់ជាជំនួយមូលនិធិនិងសម្ភារៈសុខាភិបាលដល់អាស៊ានដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺនេះរដ្ឋមន្ត្រីការបរទេសអាស៊ានក៏បានសម្ដែងការគាំទ្រដល់គោលនយោបាយទិសខាងត្បូងថ្មីរបស់សាធារណរដ្ឋកូរ៉េនិងផែនការសកម្មភាពសម្រាប់កិច្ចសហប្រតិបត្តិការការពារជាតិអាស៊ានសាធារណរដ្ឋកូរ៉េដែលមានទិសដៅពង្រឹងសន្តិភាពនិងវិបលភាពតំបន់តាមរយៈការពង្រីកកិច្ចសហប្រតិបត្តិការទូលំទូលាយជាមួយបណ្ដាប្រទេសជាសមាជិកអាស៊ានកិច្ចប្រជុំក្រៅផ្លូវការរដ្ឋមន្ត្រីការពារជាតិអាស៊ានអូស្ត្រាលីកិច្ចប្រជុំបានផ្ដោតការពិភាក្សាទៅលើទិសដៅអនាគតសម្រាប់ភាពជាដៃគូកិច្ចសហប្រតិបត្តិការការពារជាតិអាស៊ានអូស្ត្រាលីនឹងការធ្វើបច្ចុប្បន្នភាពលើការពង្រឹងសកម្មភាពចូលរួមរបស់អូស្ត្រាលីជាមួយអាស៊ានកិច្ចប្រជុំបានទទួលស្គាល់និងកោតសរសើរចំពោះការចូលរួមយ៉ាងសកម្មរបស់អូស្ត្រាលីក្នុងកិច្ចសហប្រតិបត្តិការជាក់ស្ដែងជាមួយអាស៊ានជាពិសេសតាមរយៈការធ្វើជាសហប្រធានក្រុមការងារជំនាញក្រោមក្របខ័ណ្ឌកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានបូកគ្រប់ដំណាក់កាលទន្ទឹមនោះការចូលរួមធ្វើជាសហប្រធានក្រុមការងារជំនាញស្ដីពីវិជ្ជសាស្ត្រយោធាអាស៊ានជាមួយប្រទេសប្រ៊ុយណេពីឆ្នាំ2001ដល់2024គឺជាការរួមចំណែកដ៏ធំធេងមួយដល់ការលើកកម្ពស់សមត្ថភាពតំបន់ក្នុងការឆ្លើយតបបញ្ហាប្រឈម COVID-19 និងការស្ដារឡើងវិញក្រោយវិបត្តិនៃជំងឺនេះរដ្ឋមន្ត្រីការបរទេសអាស៊ានក៏បានថ្លែងអំណរគុណដល់រដ្ឋាភិបាលអូស្ត្រាលីដែលបានគាំទ្រកិច្ចខិតខំប្រឹងប្រែងរបស់អាស៊ានក្នុងការឆ្លើយតបនឹងជំងឺ COVID-19 តាមរយៈការផ្តល់ជាជំនួយវ៉ាក់សាំងថវិកានិងសម្ភារៈសុខាភិបាលចាំបាច់នានារដ្ឋមន្ត្រីការបរទេសអាស៊ានបានសម្ដែងការគាំទ្រលើចក្ខុវិស័យ2020សម្រាប់កិច្ចសហប្រតិបត្តិការការបរទេសជាមួយអាស៊ានរបស់អូស្ត្រាលីនិងបានទទួលស្គាល់នៅភាពស្រដៀងគ្នារវាងអតិភិបក្នុងចក្ខុវិស័យនេះជាមួយនឹងវិស័យជាអតិភិបរបស់ ADMM+ ដែលវិស័យអតិភិបទាំងនេះនឹងអាចជំរុញនិងបំពេញឲ្យគ្នាទៅវិញទៅមករដ្ឋមន្ត្រីការបរទេសអូស្ត្រាលីបានជម្រាបជូនរដ្ឋមន្ត្រីការបរទេសអាស៊ានអំពីគោលបំណងនៃការបង្កើតសម្ព័ន្ធភាពយោធាត្រីភាគីអូស្ត្រាលីអាមេរិកនិងអង់គ្លេសដែលហៅកាត់ថា AUKUS ព្រមទាំងបានគូបញ្ជាក់អំពីការបន្តការគាំទ្ររបស់អូស្ត្រាលីចំពោះមជ្ឈភាពនិងទូនីតិដឹកនាំរបស់អាស៊ានក្នុងកិច្ចសហប្រតិបត្តិការតំបន់រដ្ឋមន្ត្រីការបរទេសអូស្ត្រាលីក៏បានបង្ហាញអំពីការបដិញ្ញាចិត្តរបស់អូស្ត្រាលីក្នុងការចូលរួមជាមួយអាស៊ានជាពិសេសការចូលរួមជាមួយបណ្ដាញទំនាក់ទំនងផ្ទាល់រដ្ឋមន្ត្រីការបរទេសអាស៊ានបូកដែលហៅកាត់ថា
ADI ដើម្បីជំរុញនៅភាពជឿជាក់និងការកសាងទំនុកចិត្តក្នុងតំបន់បន្ថែមទៀតពិធីប្រគល់តួនាទីជាប្រធានកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានជូនក្រសួងការពារជាតិនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងពិធីប្រគល់តួនាទីជាប្រធានកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានជូនក្រសួងការពារជាតិនៃព្រះរាជាណាចក្រកម្ពុជាជាផ្លូវការឯកឧត្តមឧត្តមស្នេហ៍តូពេហ៊ីនដាតុមហាម៉ាត់ចូលនិវត្តយូសុបរដ្ឋមន្ត្រីការពារជាតិទី2ប្រ៊ុយណេដារូសាឡាំបានសម្ដែងការដឹងគុណចំពោះបណ្ដាប្រទេសជាសមាជិកអាស៊ាននិងប្រទេសជាដៃគូទាំងអស់ក្នុងការគាំទ្រការធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំ ADMM និងកិច្ចប្រជុំពាក់ព័ន្ធក្នុងឆ្នាំ2021ក្រោមមូលបទយើងយកចិត្តទុកដាក់យើងត្រៀមលក្ខណៈយើងរីកចម្រើនដែលបានធ្វើឲ្យកិច្ចប្រជុំនេះប្រព្រឹត្តទៅដោយទទួលបានជោគជ័យខ្ពស់ក្នុងឱកាសទទួលតួនាទីជាប្រធានបដូវវេននៃកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានសម្ដេចបិជ័យសេនាបានសម្ដែងនៅអំណរគុណនិងកោតសរសើរចំពោះឯកឧត្តមឧត្តមស្នេហ៍តូបេហ៊ីនដាតុមហាម៉ាត់ចូលនិវត្តយូសុបសម្រាប់ការដឹកនាំប្រកបដោយគតិបណ្ឌិតនិងមានប្រសិទ្ធភាពក្នុងកិច្ចប្រជុំ ADMM និងកិច្ចប្រជុំពាក់ព័ន្ធក្នុងឆ្នាំ2021ដោយទទួលបានលទ្ធផលជាផ្លែផ្កាគួរឲ្យកត់សម្គាល់និងផ្ដល់ជាអត្ថប្រយោជន៍ដល់តំបន់ទាំងមូលសម្ដេចបិជ័យសេនាបានប្រកាសមូលបទកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ាននៅក្នុងឆ្នាំ2022គឺសាមគ្គីភាពដើម្បីសន្តិសុខប្រកបដោយភាពសុខដុមមូលបទនេះគូបញ្ជាអំពីការបដិញ្ញាចិត្តរបស់កម្ពុជាក្នុងការជំរុញកិច្ចសហប្រតិបត្តិការក្នុងក្របខ័ណ្ឌកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានដើម្បីជួយឲ្យតំបន់អាស៊ានទទួលបាននូវសន្តិសុខប្រកបដោយភាពសុខដុមនិងអាចរក្សាការស្ដារឡើងវិញក្រោយពេល COVID-19 តាមរយៈសាមគ្គីភាពដ៏រឹងមាំនៃបណ្ដាប្រទេសក្នុងតំបន់សម្ដេចបិជ័យសេនាក៏បានសង្កត់ធ្ងន់អំពីការបដិញ្ញាចិត្តរបស់កម្ពុជាក្នុងការពង្រឹងទូនីតិស្នូលរបស់អាស៊ាននិងសាមគ្គីភាពអាស៊ានទាំងក្នុងយន្តការទំនាក់ទំនងក្នុងតំបន់និងជាមួយដៃគូខាងក្រៅដោយផ្អែកលើគោលការណ៍នៃធម្មនុញ្ញអាស៊ានសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅអាស៊ីអាគ្នេយ៍និងទស្សនវិស័យអាស៊ានស្ដីពីឥណ្ឌូ-ប៉ាស៊ីហ្វិកដើម្បីអាស៊ានអាចធានាបាននូវដំណើរឆ្ពោះទៅរកសន្តិភាពសន្តិសុខនិងវិបុលភាពប្រកបដោយចីរភាពជាចុងបញ្ចប់សម្ដេចបិជ័យសេនាក៏បានប្រកាសទទួលនៅភារកិច្ចជាប្រធានបដូវវេននៃកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានពីឯកឧត្តមឧត្តមស្នេហ៍តូបេហ៊ីនដាតុមហាម៉ាត់ចូលនិវត្តយូសុបចាប់ពីថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2021នេះតទៅថ្ងៃពុធ6កើតខែកដិកឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565រាជធានីភ្នំពេញថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2021